Somart, Savady, Gonser, Nun Morak, Mabi Club, Colabot, Kun Kwai, Kanto Go, Pachamoy, and Nam Morak, Nam Morak, Gonser, Saibun Hun, Mopi, and Lu Samaki, Kat Banamong. But the South of Bakalako, the Pre-Bab, I need it, the home size of Dong, Kyo, Sams of Baydong, Krakrai, the Lusavian, Bach, Long Katra, Hyperpane, Japto Katra, Banyaka, Katrai, Kulu San, Sao Yan, Bach. របស់ជួនដល់ខារបោអ្នកតស៊ូដោះចាបាទទឹកទី1វ៉ៃស្ដាំម្ដាយរបស់បង្គុលគៀវបុកជគុងឆ្វេងសាវរីបាទតបុកជគុងស្ដាំសងវិញពីមរៈណាមរៈបាទបបៃចេញសិនបន្តការប្រកួតទៀតអូយចាប់កកណាមរៈហើយបុកជគុងឆ្វេងចូលកណ្ដាលដើមទ្រូងល្អមែនតើណាមរៈប្រុងចាប់កាច់បោក ប៉ុន្តែសាវឌីចំហរឹងបោកបានទេបាទកាច់ផ្ដួលអត់បានទេកំពុងតែរមីរមូលជាប់គ្នាអុយព្យាយាមលេងកែងសាវឌីបង្គុលខៀវប៉ុន្តែជាប់ក្លេដែរបបៃចេញសាជាថ្មីបន្តការប្រកួតទៀតចូលទាត់មកជើងស្ដាំសាវឌីណាមរៈបុកជគុងស្វេងសាវឌី ជាប់ការចាប់កកជាប់ហើយក្រោមគ្លៀកសាវឌីឲ្យមរៈធ្វើឲ្យប្រកាសទេបានជគុំស្ដាំប្រងកៃឆក់ឆក់មិនចេញទេរុញអប់នឹងសងវៀនធ្វើឲ្យកើទេអញ្ញាកដារុញឲ្យចេញអត់ចេញនៅទាំងអប់តែវៀននឹងអាយ៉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 ាកៃនេះគេថាប្រងឆក់ឆក់មិនចេញចូលឆក់វាយកៃស្ដាំមួយសាវឌីទាត់មកជើងឆ្វេង បាទសំដៅទៅគុំកបាទគុំកគុំធៀមហ្នឹងហើយបាទលោកឆ្វេងស្ដាំធាក់ចេញពីមរៈមកជើងស្ដាំរបស់សាវឌីលោកស្ដាំកណ្ដាលដើមទ្រូងមួយទៀតអត់បញ្ហាទេមរៈចូលទៅស្ទុះទៅធាក់មកជើងស្ដាំមកវិញចូលវាយខែស្ដាំរបស់សាវឌីវាយហើយញញឹមវាយហើយញញឹមវាយស្ដាំរបស់មរៈជគុំស្ដាំសាវឌី ក្រៀកជគុំឆ្វេងចាប់អោបទៀតជគុំស្ដាំសាវឌីបាទជាប់កកទៀតហើយកែងស្ដាំឆ្វេងវាយកែងរបស់មរៈពីកែងបាទកែងហ្នឹងមិនពេញចំហទេកែងគេហៅថាកែងគោះកែងផ្អឹបកែងឆក់ដែលជិតជិតទៅអត់បានឆ្ងាយផងឆ្ងាយហ្នឹងមកឡង់ពេញតែហ្មងលោកឆ្វេងវាយស្ដាំរបស់សាវឌី មរៈចូលទៅខ្ទាស់ជើងហើយចាប់អោបទៀតហើយច្រើនណាស់ទស្សនិកជនថ្ងៃនេះបាទមកចូលរួមគាំទ្របាទនេះមកវាយចឹងបានវងណយសើចបងគេមកឲ្យកម្លាំងចិត្តគេមកប្រាប់អំពីរូបមន្តគេមកប្រាប់លក្ខវិជ្ជសម្រាប់វាយបាទប៉ះជាមួយនឹងណាមរៈណាមរៈនេះគឺកូនសើចរបស់លោកសៅប៊ុនឿន បោះជង្គង់មួយបកគោខៀវបាទសើបអូនរបស់វងណយសម្អាតសាវឌីណាជូនចាប់អោបរបងគោក្រហមបុរៈដាច់គ្រាកចេញពីអាញាកណ្ដាលសង្សយ័នហាអុយបាទលោតវាយទាំងនោះបងបើមានឬយ៉ាងម៉េចនេះអោបជាប់បោះជង្គង់កាច់ទួលអាញាកណ្ដាលថា មានបញ្ហាអ្វីកើតឡើងទេបាទខ្ញុំឲ្យវាយនៅតែវាយហ្នឹងបង្គោលក្រហមសម្រុកចូលអោបក្លេខាងក្រោមអាញាកដាលទាញបបាយទៀតណាំបុរៈបង្គោលក្រហមបភ័យ3ឆ្នាំអ្នកបាត់ដំបងមានអ្នកបាត់ដំបងមើលទេបងប្អូនបាត់ដំបងបាទបាត់ដំបងបដូរចិត្តអើយសម្បូរណែអ្នកវាយបាត់ដំបងមួយជើងស្ដាំអ្នកបាត់ដំបងបង្គោលក្រហមបាទដាក់ចូលវារបស់បុរៈអោបបាទក្រហមនេះគឺចូលទៅអោបតែខាងក្រោម ដែលសារ៉ាឈោះទៀបជាងគេប្រអប់ទៅឃើញតែក្រោមរីសម្អាតសាវឌីសើបអូនរបស់វងណយចាំមើលមើលមានកិត្តិយសកិត្តិស័ព្ទកិត្តិនាមដូចវងណយឬមិនទៅមួយដៃស្ដាំមួយជង្គង់គេរបស់សាវឌីបាទវាយប៉ះសារសាដែរដល់បោះជង្គង់មួយសិនកាយគ្រាក៏បបាយចេញបបាយចេញអញ្ញាកណាសាយ័នឲ្យវាយទៀតនេះទឹកទី2ហើយមួយដៃឆ្វេងស្ដាំ កណ្ដាប់ដៃបង្គោលខៀវអត់ដល់ទាត់ជើងតាមបង្គោលខៀវសាវឌីបោះជង្គង់របស់សាវឌីកាច់របស់មរៈដដែលបាទទៀបជាងគេគ្មានអីក្រៅពីកាច់គេពួលទេ
អូសំឡេងហ៊ឺហ៊ឺបាទពេញសង្វៀនហើយចាប់អោហើយក៏តាមទៀតបោះជង្គង់មរៈមកគល់អោបែកគូកាច់គ្រៀតដួលខ្លួនឯងអត់អីទេចាប់ពីគូនេះទៅគឺជាគូអន្តរជាតិហើយតន់ជើងស្ដាប់អូយអាមកហើយបើសោះជើងមិនបាំងទេបើមិនតន់មែនតើនេះ3សិនជាអាចមានរូបភាពយឺតសមើតិចមករាប់ដងហើយ7អូហូកញ្ចឹងកបាទមិញបាំងបកគោបាំងបកគោសបើមកគិតគួយជើងទៀតបាទខ្លួនទៀតស្រវាតោងក្នុងហើយនេះបាទមែនទូជើងទៀតបាទបូរ៉ាដាល់ស្កាប់ទៅកណ្ដាលបាញ់ណាម្ដងកញ្ចឹងកគឺបានបាទចំការពួរទៅផ្លើចបាទ4ចឹងមានន័យថាកញ្ចឹងករឹងជាងពោះបាទបាទពោះវាស្រួលជាងទៅបានទៀតអូរួយខ្លួនរួយខ្លួនបាទងើបបានទៀតចាចាប់ទឹកទី2អូហូបាទចឹងក្បាលពោះនិងកញ្ចឹងករឹងដូចគ្នាបាទមិនស្មានទឹកទី3ទឹកទី3ឲ្យទស្សនិកជនបាទសម្អាតសាវឌីរាប់2ដងហើយដល់ចុងទឹកត្រូវណាមរៈវាយម្ដងបាទជើងកញ្ចឹងកមកដងទៀតបាទដៃកណ្ដាលដើមទ្រូងបាទចេះចប់ទឹកតន់បាទកាប់ទឹកទី2រួចខ្លួនឥឡូវចាំមើលដល់ទឹកទី3នេះស្រង់ដើមបានទេបាទពូណាមរៈនេះគឺសម្រុកហើយបាទចូលទៅសងនេះបាទចាស់ដៃដើមទឹកបាទក៏ក្រៅសងវិញការបាវបាទបបៃដោយលោកអាញាកដាលសានសៅយ៉ាន់បាទណាមរៈគេអត់ខ្វល់ទេព្រោះគេដឹងគោលដៅហើយដឹងថាសាវរីខ្សោយកន្លែងណាចាប់អោបរុញកវាត់ចោលរុញកវាត់ចោលមួយសិនពីណាមរៈបាត់យូរហើយមកវិញនៅតែខ្លាំងណាមរៈនេះចូលទាត់បើជើងស្ដាំមួយសាវរីវាយស្ដាំម្ដាយចូលគុំធ្ងៀមម្ដាយទៀតអត់ចំទេមរៈបុកជង្គង់ឆ្វេងទៅវិញទាត់ក្រោមទាត់សងពីមរៈចូលម្ដាយស្ដាំទៀតមរៈជង្គង់ឆ្វេងមរៈអើយបាទសាវរីយើងថមថយកម្លាំងទីហើយចូលបុកជង្គង់ឆ្វេងអត់ចំនេះចូលមកដៃស្ដាំទៀតមរៈមកជើងស្ដាំកាប់ចានសងមកវិញដែរអាយ៉ារត់ទៅចូលជង្គង់មរៈជង្គង់សាវរីជាស្រ័យរួចសាវរីផ្ដួលបាទទឹកទី3បន្តការប្រកួតទាត់ក្រោមមរៈទាត់ឆ្វេងវាយស្ដាំល្អណាស់មរៈសាវរីចាប់កកមរៈចាប់ចាប់ឲ្យគាត់ថាចាប់មិនឲ្យមរៈបញ្ចេញសកម្មភាពតពួកកដាប់ដៃធ្ងន់ធ្ងរណាមរៈនេះអាតែចំពេញម្ដងទៀតបើពិបាកដែរម៉ាក់ដៃស្ដាំនេះត្រង់បាទត្រង់នឹងគឺថាត្រង់ណាត្រង់ចុងដង្ហើមចុងដង្ហើមរបស់សាវឌីបាទបាទរត់តែកន្លែងចុងដង្ហើមឲ្យមុខទេអាសាវឌីនេះទាត់ស្កាត់រហូតឲ្យចង់ឲ្យញើដៃមរៈដែរអាឯងក៏ដែរឯងក៏ប៉ះនេះដៃធ្ងន់ធ្ងរមែនទេប៉ែបុរៈនេះគាត់គាត់កែងអូយបានមកកែងទៀតបាទបាទមើលទៅកម្លាំងគាត់ថាមរៈនេះកម្លាំងនៅពេញជើងសាវឌីសាវឌីនឹងថយទៀតហើយអាទាត់ក្រោមរបស់សាវឌីទាត់សងវិញភ្លាមទាត់ទៅទាត់មកមរៈនៅតែចូលវាយមកដៃស្ដាំត្រង់ចូលកន្លែងដង្ហើមនឹងដដែលទេរុញបាទរុញទៅផ្អឹបផងវិញលោកអាញាកដាលទៅចាប់បាទចាប់ខាត់សិនមករុញមកកដាលស្រួលមើលស្រួលវាយបាទទៅកលៀតនៅជាអៀតណាស់ទាត់ទៅជើងឆ្វេងដល់មរៈបូមកជើងស្ដាំទៀតធ្ពួកកញ្ចឹងកកន្លែងតដែលលើម៉ាត់ដៃស្ដាំទៀតមរៈអើយសាវឌីថ្ងៃនេះធ្ងន់តិចហើយបាទខ្ទាស់ជង្គង់បាទមកជើងកញ្ចឹងកមិញក៏ខ្លាំងដែរបាទអត់អីបាទថ្ងៃនេះសាវឌីវងណយមកឲ្យទឹកទៀតទឹកទី3បញ្ចប់រួច4បាទទឹកទី4សម្រាប់ការប្រកួតយើងតាមដានទស្សនាបន្តទៀតថ្ងៃនេះគ្រួសារមិត្តភ័ក្តិរបស់លោកអ្នកមកកាន់សង្វៀនខារបៅដើម្បីមកទទួលរង្វាន់ម៉ូតូទូរស័ព្ទដៃ70លានរៀលនៅពេលបន្តិចទៀតនេះហើយឥឡូវយើងទស្សនាទឹកទី4រវាងអ្នកបដាល់ណាមបូរៈមកគោក្រហមអ្នកបាត់ដំងសម្អាតសាវឌីអ្នកខេតកំពតអអ្នកខេតអកំពង់បាយខេតកំពតបាទនៅឃុំមណ្ឌងខ្មែរដើរចូលបាទគាត់បានមួយ
ấy cả mơ ở cả tới tiên đoạt chiến mũi cần đạp đây ai cầm bàn to tiếp mũi chừng sẽ nắm bằng cầu khiếu mũi chừng nắm bằng cầu khiếu hóm quát chừng cả đạp cua mà cua ai cầm trôn bàn to tiếp đa trôn tuột chừng sẽ nắm bỏ chừng cúng จับรถรบมังกรกรอมตามประมันจะเชิงกรอมสบายใจเจี๊ยบไอ้ก็มันโตสารสายยานยากระดาษเตียงเมาตึกตีปูนี่อ้อมานาตีพลายตาบุยเชิงน้ำมังกรเขียวโอ้โหตั้งปีปรับระบบมีระบบวงน้อยมาปีตึกนี้อรวบไปละอ้อนี่ปีละอ้อนี่เอาตึกได้นะรถไก่มังกรกรอมสูบจะกงช่วยมังกรกรอมបាទអរគុណអាយ៉ាកណាចាប់ពីធ្លាក់ទាំង3នាំមកជូនលោកអ្នកដល់រេងកឡាតាប៉េនាំរថ្មញការជូពីទៅទៀតមួយដៃឆ្វេងសើយបាទបង្គោលក្រហមដាក់ចូលសើយក្រោមឆ្វេងស្ដាំម្ដាយអត់ត្រូវមួយជើងស្ដាំរបស់សាវនីបាទអត់អីនេះមួយជើងស្ដាំរបស់សាវនីអាជាស្រ័យមរៈអេបង្គោលក្រហមមរៈដាក់ចូលទៀតសាវនីខៀវតាមបែកខ្នងអត់អីទេមកចាប់អប់ក្លេជាប់របស់មរៈបង្គោលក្រហមប្រមែងច្រឡំឈ្មោះសំតោបងទស្សនិកជនបាទមរៈបង្គោលក្រហមសាវនីបង្គោលខៀវមួយជើងរបស់មរៈក្រហមមួយជើងស្ដាំរបស់សាវនីបង្គោលខៀវស្ដាំមកវិញរបស់បង្គោលក្រហមចាប់រុញអូយបាទចាប់គង់ទៅទាំងខ្នានថែមទៅទៀតអត់អីទេអត់អីលើបានប្រាទឹកទី2រាប់ជាដំណំប្រាទឹកទី3ទឹកទី4ដូចជាមិនអីណាបាទមួយជើងស្ដាំបង្គោលខៀវមួយជើងឆ្វេងបង្គោលក្រហមសងទៅវិញកណ្ដាប់ដែរបានម្ដាយគេដែរបាទវិនាទីថយក្រោយសល់តែជាង20វិនាទីទេបាទបាទចុងទឹកល្អមួយបង្គោលខៀវទាត់ជើងស្ដាំមួយកណ្ដាប់ដែរអត់ត្រូវបាទឆ្វេងអមជង្គង់បាទកណ្ដាប់ដែរបង្គោលក្រហមជង្គង់ទៅជាមួយទៀតអត់ត្រូវចាប់អោបរបស់សាវនីបង្គោលខៀវចាប់ទឹកចាប់ទឹកទី4ទី5ជាទឹកដាច់ប្រន់បាទទឹកដាច់ប្រន់ហើយទស្សនិកជនបាទរវាងណាមរៈបាទជាមួយនឹងសម្អាតសាវឌីបាទសម្អាតសាវឌីនេះមកពីក្លឹបកុលបុត្រគុណខ្មែរខាន់ទូកកសើប៉ូនវងណយហ៎បាទថ្ងៃនេះវងណយមកឲ្យទឹកសាវឌីបាទបកគោលក្រហមគឺណាមរៈហ្នឹងបាទមកពីក្លឹបពលឺសាមគ្គីខាត់បាត់ដបងបាទអញ្ញាកដាកលោកសានសយ័នបាទឥឡូវទស្សនាការប្រកួតបន្តទៀតបាទថ្ងៃនេះគឺគូនេះគឺក៏ក្រៅតែម្ដងសម្រាប់គូទី2នេះអូយល្អមែនតែបដូរក្តាប់ដៃ3 4ដៃរបស់ណាមរៈបាទប៉ុន្តែសាវឌីងក់ក្បាលថាអត់បញ្ហាទេបៃធ្វើស្ដាំទៀតអត់បញ្ហាអត់បញ្ហាសម្រាប់ណាមរៈថាវាយឲ្យមានបញ្ហាម្ដងបាទប្រមាណដៃចុងក្រោយមិញមិញនេះគឺគេថាមិនតូច5ទេហើយ5ហ្នឹងក៏សិតតែពេញដែរពេញពេញល្អណាស់ប៉ុន្តែសម្រាប់សមាសាវឌីនៅតែទប់ទល់បានបាទតាំងចិត្តជាកលាករបដាល់បាទត្រូវតែស៊ូអញ្ចឹងបាទបើថាមិនមុំមុំនេះគេថានៅតែទប់បានបាទរត់មកជើងស្ដាំរបស់សាវឌីទាត់សងវិញសងទៅសងមកពីមរ៉ាទាត់ឆ្វេងមួយបាទចំពោះទឹកខាងស្ដាំទាត់មកជើមកដៃស្ដាំរបស់សាវឌីឡណាមរ៉ាថយថយចូលទៅបុកជង្គង់ស្ដាំបុកជង្គង់សងវិញបាទទាត់លឿននឹងជង្គង់បាទគួរដៃគ្នាមួយអាចចង់គោះទេបុកជង្គង់ស្ដាំទៀតជង្គង់ស្ដាំមរ៉ាកាច់សាវឌីក្បត់ចោលមួយទៀតមើលបាទអស់ប្រមាណសាវឌីងើបមកវិញអត់អីទេជង្គង់ស្ដាំវាយស្ដាំរបស់សាវឌីឆ្វេងស្ដាំសាវឌីអប់រុញរុញប្រុងទឹកអប់នឹងសងវាណាឥឡូវលោកអញ្ញាកណ្ដាបបាយសិនអប់ប្រកួតបន្តទៀតមរ៉ាចូលទាត់ក្រៅមួយមរ៉ាហើយស្ដាំបន្តការប្រកួតទៀត30វិនាទីចុងក្រោយ
Bà Savady chắp đá mà hiện là lạ hơi. Bà rung có đua đấy, bà chắp bao kìa. Tôi mới, tôi ăn cơm mà bà Morak. Mà trường sẽ đám mối Savady, ọt trâu đấy Morak. Kịch phọt hay còn xu tớ vĩnh, xu tớ rung chanh vào mình. Tôi ăn cơm mà Morak. Tật tí pram ấy đối diện là vui, mà đẩy sẽ đám đấy vọt rồi. Ôi, chọc tật hơi, bà. Bà chẳng mơ là tập hò, pram tức, bà. Bàn tà lơ, nam ra, cô gõ mơ rơ bà cô kiếu. Bà, pram tức bình chóp, dừng rung chăm lơ tập hò, chìa phá lơ cá, bàn tà lơ kháng na kháng đầy. Dạng ná, coi dừng mầm plích thế mà chọc bà thăm rơ bò dưỡng, cứ phá lơ tập hò mì xin, phá lơ tập hò lít mùi rơ bò bà thê thầy. Mì xin, à chú สำหรับระบอบลูกเนี่ยสรสะอาดมวยร้อยเพียร้อยสารบองชุมวยมิสตินประเภทดากบาลลูกเนี่ยนั่งมีนอคาชเนรมวันดอกจรอนสันตักสันทอปีสติกเกอร์ก็แดบบัดจบนั่งผลิตภัณฑ์มิสตินรู้ร้อนเหลืองสำหรับดอกสรสะอาดนั่งรมวันดอกจรอนดิกำปองแต่รงจำเนี่ยมิสตินไม่ใช่ไม่พัชชันจะมือเลือดผลิตภัณฑ์เจ็บเลยกาสำหรับจีไอกระชั้นหรือเกาะอย่างน้าสำหรับองใจกร้อมแต่งปราม Chỗ mà đó là về tình khá cả nạ cầm bà ca hỏi lục rù khát phấn. Bằng cô cơ hôm, kỳ lạc con nám bố ra. Khi nha kỳ lạc con bằng cô thiêu đòi phân tụ.